ចាជំរាបសួរពុកម៉ែមេមីងជាទីគោរពស្រឡាញ់រាប់អានចាស្វាគមន៍មកកាន់តម្រុយឆ្នោតយន្តថ្មីសម្រាប់ថ្ងៃទី13ខែ11 2025ចាមុននឹងចូលដល់តម្រុយលេខចាសូមពុកម៉ែមេមីងជួយចុច follow page និង like page អ្នកមួយផងចាដើម្បីទទួលបានតម្រុយលេខថ្មីថ្មីយកទៅផ្សងសំណាងទាំងអស់គ្នាចាចាអញ្ចឹងកុំឲ្យពុកម៉ែមេមីងទន្ទឹងរង់ចាំយូរចាយើងចូលទៅកាន់តម្រុយលេខតែម្ដងចាសម្រាប់ម៉ោង10:30នាទីចាសូមធ្វើការអូសខ្ទង់40និងខ្ទង់60ចាសម្រាប់ខ្ទង់40ចាសូមធ្វើការបូក42ចាសម្រាប់ខ្ទង់ទៀតសូមធ្វើការបូក46ចាសម្រាប់ខ្ទង់60ចាសូមធ្វើការបូក66ចាមួយខ្ទង់ទៀតសូមធ្វើការបូក67ចាសម្រាប់ម៉ោង1:30នាទីនិងម៉ោង4:30នាទីចានេះខ្ញុំមានលេខល្អលេង VIP 2គ្រាប់សម្រាប់4ប៉ុស្តិ៍ចាបើពុកម៉ែមេមីងមានចំណាប់អារម្មណ៍អាច chat ចូល page នេះខ្ញុំបានចាសេវាត្រឹមតែ50000រៀលទេចាត្រូវបង់សេវាតាមក្រោយចាសម្រាប់ម៉ោង6:30នាទីចាសូមធ្វើការអូសខ្ទង់9និងខ្ទង់20ចាសម្រាប់ខ្ទង់9ចាសូមធ្វើការបូក92ចាសម្រាប់ខ្ទង់ទៀតសូមធ្វើការបូក98ចាសម្រាប់ខ្ទង់20ចាសូមធ្វើការបូក23ចាមួយខ្ទង់ទៀតសូមធ្វើការបូក25ចាសម្រាប់លេខធំសូមធ្វើការលេងលេខ221និងខ្ទង់ទៀតសូមធ្វើការលេងលេខ601ចាទាំងអស់នេះគឺជាតម្រុយលេខសម្រាប់ប៉ុស្តិ៍ A B C D ចាពុកម៉ែមីងអាចយកទៅផ្សងសំណាងបានទាំងអស់គ្នាចាចានឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតសម្រាប់ម៉ោង1:30នាទីនិងម៉ោង4:30នាទីនៅខ្ញុំមានលេខល្អលេង VIP 2គ្រាប់សម្រាប់4ប៉ុស្តិ៍ចាបើពុកម៉ែមីងមានចំណាប់អារម្មណ៍អាច chat ចូល page នឹងខ្ញុំបានចាសេវាត្រឹមតែ50000រៀលទេពុកម៉ែមីងចាអ្នកខ្ញុំក៏មានតែប៉ុណ្ណឹងសម្រាប់ចែកជូនពុកម៉ែមេមីងទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា។